សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាញាក់ផ្អើលមនុស្ស 250,000 នាក់នៅកម្ពុជាកំពុងតែមានជំងឺទឹកនោមផ្អែមបាទប្រិមិត្តរបស់យើងពិតជាចង់ដឹងខ្លាំងណាស់ថា 250,000 នាក់នេះទាំងអ្នកផ្ទុកនិងអ្នកកើតតាអាចកើនលើនឹងដែរឬទេដើម្បីប្រិយមិត្តជ្រាបកាន់តែច្បាស់អំពីព័ត៌មាននេះសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗមុនគេអំពី Channel ខ្ញុំបាទលោកសាស្ត្រាចារ្យវិជ្ជាបណ្ឌិតកុយវ៉ាន់ឌីឯកទេសផ្នែកក្រពីងអរម៉ូននិងជាប្រធានសមាគមគ្រូពេទ្យទឹកនោមផ្អែមនិងក្រពីងកម្ពុជាបានលើកឡើងថាប្រទេសកម្ពុជាមានអ្នកកើតជំងឺទឹកនោមផ្អែមរហូតដល់24,600នាក់អត្រាក្រវ៉ាឡង់បាទស្មើនឹង 2.6% ធៀបទៅនឹងចំនួនមនុស្សពេញវ័យការលើកឡើងនេះរបស់លោកសាស្ត្រាចារ្យវិជ្ជាបណ្ឌិតកុយវ៉ានីបានធ្វើឡើងក្នុងសិក្ខាសាលាស្ដីអំពីជំងឺទឹកនោមផ្អែមពិភពលោកសម្រាប់ឆ្នាំ2018ដើម្បីគាំទ្រនឹងទិវាជំងឺទឹកនោមផ្អែមពិភពលោកដែលរៀបចំឡើងដោយក្រុមហ៊ុន DKSH Cambodia សហការជាមួយនឹងក្រុមហ៊ុនអាហារូបត្ថម្ភ Abbott មន្ទីរពេទ្យព្រះកុសុមៈសមាគមទឹកនោមផ្អែមនិងក្រពីងកម្ពុជា CSDEនេះដើមសប្តាហ៍នេះក្នុងឱកាសនោះលោកសាស្ត្រាចារ្យកុយវ៉ានីបានលើកឡើងថាអ្នកជំងឺទឹកនោមផ្អែមមានប្រមាណជាបាទ425លាននាក់នៅទូទាំងពិភពលោកមានន័យថានៅក្នុងចំណោមមនុស្ស11នាក់មានម្នាក់មានជំងឺទឹកនោមផ្អែមលោកក៏បានលើកឡើងទៀតថាបើមើលមកកម្ពុជាអ្នកជំងឺទឹកនោមផ្អែមមានរហូតដល់24,600អ្នកអត្រាវ៉ាឡង់ស្មើនឹង 2.6% ធៀបទៅនឹងចំនួនមនុស្សពេញវ័យលោកសាស្ត្រាចារ្យបណ្ឌិតបានបញ្ជាក់ទៀតថាកត្តានេះបានធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ចសុខភាពក្នុងប្រទេសកម្ពុជានិងបណ្ដាប្រទេសជុំវិញពិភពលោកលោកវិជ្ជាបណ្ឌិតថលសុភាឯកទេសផ្នែកក្រពីងអរម៉ូននៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាបាទជំងឺទឹកនោមផ្អែមគឺជាជំងឺដ៏កាចសាហាវដែលអាចផ្ដល់ផលវិបាកដូចជាខូចភ្នែកខូចតម្រងនោមអកបាទអស់សមត្ថភាពផ្លូវភេទនិងដំបៅជើងហើយដែលមិនអាចមើលព្យាបាលបានទេលោកវិជ្ជាបណ្ឌិតបានបន្ថែមទៀតថាដើម្បីទប់ស្កាត់ផលវិបាកទាំងនេះអ្នកជំងឺទឹកនោមផ្អែមចាំបាច់ត្រូវគ្រប់គ្រងកម្រិតជាតិស្ករនិងសម្ពាធឈាមឲ្យបានជាប់លាប់រួមជាមួយនឹងរបបអាហារត្រឹមត្រូវការធ្វើរំហាត់ប្រាណជាប្រចាំនិងលេបថ្នាំតាមវេជ្ជបញ្ជាបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗមុនគេអំពី Channel ខ្ញុំបាទ Channel ខ្ញុំបាទសូមអរគុណនិងសូមគោរពលា